primat chit maitrai <laughs> satrai chamlaik ba daa baan te pi chumhean chhop neu sngiem muay kanlaing chit 2 maung mun baan kamraak saoh ba pat che chamlaik men ba ba thmey thmey nih mien sakamapheap robos satrai mneak baan thua ot mien ka phnyak phaal phai khlaich pi neak neu chumveing noh nang knong bandang sangkom mun teik noh te ba doy nieng mien akkara chamlaik chamlaik khlang keu daa baan te pi chumhean ba ko chhop ហើយឈរនៅស្ងៀមតែមួយកន្លែងបាទចិត្ត2ម៉ោងបាទទោះមានអ្នកហៅយ៉ាងណាក៏មិនកម្រើកបាទស្ត្រីខាងលើនេះត្រូវបានគេប្រទះឃើញនៅតំបន់ផាត់តាយាប្រទេសថៃបាទនាងក៏តែងតែដើរឈប់ដើរឈប់បែបនេះជារឿយៗបាទហើយបានសាងនូវភាពភ័យខ្លាចឲ្យអ្នកដំណើរដែលជិះកាត់នឹងទាំងឡាយបាទមិនតិចនោះឡើយបាទប្រុសក៏លេខមួយឆ្វាច់បាទគឺដូចខ្មោចដូចឆ្នាំឯង បាទនាងឈរនៅស្ងៀមត្រឹងបាទអោនមុខចុះថែមទាំងមានសក់វែងបាទជួនកាលក៏ស្លៀករ៉ោពណ៌សទៀតបាទដែលមើលមួយផ្លេតបាទគឺมันខុសពីខ្មោចស្រីក្នុងរឿងប្រហែលនោះទេបាទបាទយ៉ាងណាមិញបាទតាមប្រវត្តិពិតរបស់នាងវិញបាទស្ត្រីម្នាក់នេះគឺពិតជាគួរឲ្យអាណិតអាសូរខ្លាំងណាស់បាទតាមពិតទៅ នាងធ្លាប់ជាស្រីស្អាតប្រចាំភូមិមួយតែទៀតផងបាទហើយក៏បានសាងបាទសាងនៅครัวសាមួយបាទជាមួយបរស់ម្ញអ្នកបាទតែក៏ត្រូវបានចែកផ្លឹកគ្នាវិញព្រោះតែមានរឿងអរកម្មរកុសខ្លាំងបាទក្រោយមកម្ដាយរបស់នាងក៏បានស្លាប់ចោលទៅទៀតបាទធ្វើឲ្យជីវិតរបស់នាងហ្នឹងតဲតោលគ្មានទីពឹងក៏រស់ស្ាត់បាទអណ្ដែតទៅក្នុងជាមួយនឹងបងស្រីអឺបងស្រីបង្កើត បាទរបស់ខ្លួនវិញបាទតែជាកសលប៉ានៀងក៏ត្រូវបានបងថ្លៃចាប់រំលោភបាទធ្វើបាបរាងកាយរອບដងមិនឈេះបាទបាទរហូតអឺធ្វើឲ្យនាងបាទកើតជាជំងឺផ្លូវចិត្តធ្ងន់ធ្ងរបាទលែងនិយាយលែងស្ដីចេះតែដ่าបាទលែងដឹងអឺអ្វីដូចមុនបាទបែបនេះឯង បាទយ៉ាងណាមិញបងស្រីរបស់ស្ត្រីខាងលើនេះក៏បានអំពីវនីវបាទសូមឲ្យមានអ្នកជួយយកនាងបាទទៅព្យាបាលផងដែរបាទប្រុសគាត់លែងហ៊ានឲ្យនៅជាមួយទៀតហើយបាទដល់ខ្លាចប្តីដែលទៅបញ្ចិញមកពីគុកបាទធ្វើបាបនាងទៀតបាទចំណែកឯមហាជនការបដិងបែបនេះហើយបាទគ្មានអ្វីក្រៅពីទឹកចិត្តអាណិតស្រណោះនោះឡើយបាទហើយគេក៏ជូនប៉មកឲ្យនាងឆាប់មានអ្នកយកទៅព្យាបាលផងដែរ បាទអញ្ចឹងជីវិតនាងគឺគួរឲ្យអាណិតមែនតែនបាទជួបគ្រោះហើយគ្រោះទៀតបាទជាអកុសលបាទរហូតបាទមកបានមានប្ដីគឺប្ដីរស់នៅមិនចោះសម្រុងនឹងគ្នាបាទរួចម្ដាយក៏ស្លាប់ទៅទៀតបាទតែរស់នៅជាមួយបងស្រីបាទបងថ្លៃនោះចាប់ធ្វើបាបទៅទៀតបាទរហូតធ្វើឲ្យនាងខូចចិត្តបាទទៅជាឈួតលីលាបាទអញ្ចឹងដើរតាមផ្លូវបាទមិននិយាយមិនស្ដីអី បាទអរគុណសម្រាប់ការចូលរួមទេសនារបស់ព្រះមន្តពុកម៉ាយបងប្អូនបាទសមាអតពរនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត